អូនណាចង់ឲ្យម៉ែបងឯងចេញពីផ្ទះនេះឆាប់ឆាប់ហ្មងគឺចង់យកម៉ែបងឯងហ្នឹងទៅដាក់នៅមណ្ឌលចាស់ជរាបើមិនអញ្ចឹងទេយកគាត់ទៅនៅស្រុកកំណើតគាត់វិញទៅអាទិត្យក្រោយកូនម៉ែឯងយកម៉ែឯងទៅនៅស្រុកវិញហើយម៉ែឯងសប្បាយចិត្តទេស្ដាប់លេងណាម៉ែអត់ទៅណាចោលផ្ទះនេះទេកូនម៉ែសុំបងម៉ែមិនទៅទេគឺកូនចង់ឲ្យលោកយាយគាត់មកនៅផ្ទះរបស់យើងដូចដើមហើយរមនោះម្នាក់មកមើលថែលោកយាយទៅមិនបានដាច់ខាតកូនមិនចង់ធ្វើបែបហ្នឹងទេលក្ខខណ្ឌគ្រួសារតម្រូវឲ្យកូនធ្វើបែបនេះឲ្យកូនសុំទោសណាម៉ែកុំខឹងកូនណាគាត់អាចចាក់ចេញពីផ្ទះនេះដោយមិនឲ្យយើងដឹងក៏ថាបានភាពយន្តសង្គមគ្រួសាររឿងវងវេងមានខ្សែជូនទស្សនារៀងរាល់ថ្ងៃច័ន្ទអង្គារពុធនៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីម៉ោង 7:00 ដល់ម៉ោង 8:00 យប់